នៅពេលថ្មីៗនៅក្នុងពិធីរំលឹកខួបឬជាសញ្ញាសម្គាល់ថាជាអង្គការរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមប៉ុណ្ណោះពលគឺមិនមែនជាទងដំណាងឲ្យជាតិកម្ពុជាក្រោមទៀតផងដែលធ្វើឲ្យមតិសាធារណៈមានការយល់ច្រឡំតើប្រវត្តិពិតនៃទងជាតិកម្ពុជាក្រោមយ៉ាងណានិងហេតុអ្វីខ្មែរក្រោមត្រូវមានទងជាតិដាច់ដោយឡែករបស់ខ្លួនវិទ្យុសំឡេងកម្ពុជាក្រោមបានធ្វើសេចក្តីបំភ្លឺមួយអំពីរឿងនេះហើយនាងសឿនចិន្តាអាននៅសេចក្តីនេះទាំងស្រុងដូចតទៅ នៅថ្ងៃទី22ខែមិថុនាឆ្នាំ2017លោកថៃសិដ្ឋាជានាយកប្រតិបត្តិនៃសហគមន៍ខ្មែរកម្ពុជាក្រោមដែលមានមូលដ្ឋាននៅប្រទេសកម្ពុជាបានថ្លែងខុសពីការពិតអំពីប្រវត្តិទងជាតិកម្ពុជាក្រោមបានធ្វើឲ្យមតិសាធារណៈមានការយល់ច្រឡំការថ្លែងនេះបានធ្វើឡើងនៅក្នុងបរិវេណវត្តចាស់នាទីក្រុងភ្នំពេញក្នុងពិធីបុណ្យខួប 58ឆ្នាំនៃទិវាកម្ពុជាក្រោមនៅក្រោមនឹមអាណានិគមយួនថ្លែងនៅចំពោះមុខក្រុមយុវនារីដែលតបតែងខ្លួនបង្ហាញនៅអត្តសញ្ញាណខ្មែរក្រោមតាមរយៈការយកទង់ជាតិកម្ពុជាក្រោមមកធ្វើជាពានានិងក្រុមអ្នកចូលរួមដែលយកទង់ជាតិមកបិទនៅលើថ្ពាល់នោះលោកថៃសិដ្ឋាបានមានប្រសាសន៍ខុសពីការពិតថាទង់ដែលមានឆ្នោតបណ្ដោយ3ពណ៌គឺខៀវលឿងនិងក្រហមដែលប្រជាជាតិខ្មែរក្រោមនៅជុំវិញពិភពលោកចាត់ទុកថាជាទង់ជាតិរបស់ខ
ប្រណាំងទូកងអន្តរជាតិមួយនៅទីក្រុងភីឡាដែលហ្វ្យ៉ារដ្ឋផេនស៊ីវ៉ានីយ៉ាសហរដ្ឋអាមេរិក លោកថាការបង្កើតទង់ជាតិកម្ពុជាក្រោមនាពេលនោះគឺធ្វើឡើងទាំងតក់ក្រហល់គ្មានការព្រៀងទុកដើម្បីបំពេញតាមសំណូមពររបស់គណៈកម្មការសហព័ន្ធកីឡាទូកងអន្តរជាតិIDBF ថាឲ្យសហព័ន្ធខ្មែរកម្ពុជាក្រោមយកទង់ជាតិនិងភ្លេងជាតិរបស់ខ្លួនមកគោរពពេលដែលក្រុមទូកងរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមបានទទួលជ័យជំនះលោកថាសិដ្ឋាបន្តថាពេលទូកងខ្មែរក្រោមបានឈ្នះគ្មានអ្វីធ្វើជាទង់ជាតិនឹងគេ ក៏នាំគ្នាយកទង់ពុទ្ធសាសនាត្រឹមបីពណ៌ខាងលើធ្វើជាទង់ជាតិរបស់ខ្លួនដើម្បីដោះស្រាយបញ្ហាមួយគ្រាយករួចខ្លួនតែប៉ុណ្ណោះ ក្រៅពីនេះលោកថាសិដ្ឋាបានថ្លែងថាទង់ជាតិកម្ពុជាក្រោមគឺជាទង់ជ័យមិនមែនទង់ជាតិទេ ហើយទីចប់ក៏ច្រើនដែរចឹងខ្ញុំបញ្ជាក់ទេតថានៃថាទុំជាតិទុំជ័យទុំជ័យស្អីទុំជាតិផ្សេងទុំជ័យនេះគេថាដល់យើងកាន់ទៅច្បាស់ស្មរភូមិឃើញនឹងរឿងចិត្តនេះគេលើកទុំមកគេហ្នឹងមិនមែនទុំជាតិអាហ្នឹងទុំជ័យគេឈ្នះគេលើកទៅហ្នឹងតែថាទុំជាតិហ្នឹងវាមានលើកទុំជ័យនិងទុំជាតិឥឡូវយើងនិយាយពីទុំជាតិនេះកាលណាមានទុំប្រកាសថាទុំជាតិអាឡូកាលណាយាយពីថាទុំជាតិសម្គាល់ជាសាសមួយប្រទេសមួយទឹកដីមួយហ្
ta hát thả rót mũi nó về miền bờ rót về miền tận đầy à miền rót tham đi bào nắng bắt đầu kia và tìm mùi hai và tìm mùi nó ai cả cát đâu bán tiền tôm chiết lê chiết đồ dân miền lê chiết xôm buộc tìm là ai nè hay ru bà sát go tập on nè là hai hạt thành tôm chiết nên mất cả ru nên chiết mai bằng gì trong bố tôm nó cam một chiếc đầu hai thật tung nè và té ra sân nhà mua cho nó có ông ca mùi điện riêng cho mà dân khi ông cha mà thấy khi ông ăn chua luôn này nó đôi người cho nam pi bọt pi tên nó nghe ca bản năng tu kì ọt lạc nó ọt ra chị nó đi trong phi la đại phía tế ảm rỉ hãy khám ai dân bật cái bản năng tu vì miền bàn trai chạy kết bóng cư miền khám ai krom mọc rồng hãy bản năng dù mua chú trang bật tế hả hãy cả nam bản năng dân bàn chức chế kê trâu ta ở miền ca cổ rút tung chiếc mình khởi chiếc à hãy đọc bên xa ta dân kê tâm rút cổ rút tung chiếc về lúc là cái hoàn toàn chết hay bị lên lên hay dân cổ rộp trong chết lên chết đó là cái bên dân xin hãy hát cái ai tôi thuế cổ rộp trong chết dân nghiêm nhà mà tại vì rộp tôi lên chết bà dân vô trong Campuchia
ក៏អត់មិនមែនជារបស់រដ្ឋាភិបាលគលេងបើជារបស់ប្រទេសកម្មជាយើងយកជាផ្លូវការអត់បានទេដោយសារបោះយើងមានប្រទេសរបស់យើងហើយយើងធ្វើនេះយើងប្រកាសខ្មែរក្រៅអញ្ចឹងបើហើយថាតាសញ្ញាហ្នឹងពេលនោះនាំគ្នាខ្វល់ខ្វាយមានខ្ញុំម្នាក់នៅនោះដែរតែអញ្ចឹងចែកគ្នាគិតឲ្យរកធ្វើយ៉ាងម៉េចដើម្បីឲ្យបានគោរពទៅពេលនោះក៏នាំគ្នាហ្នឹង គេទៅរៀនពុទ្ធសាសនាតាមខ្មែរក្រោមគោរពពុទ្ធសាសនាជាធំណាស់ហើយចាំយើងគិតថាយកមកបីពណ៌ខាងធំទៅហើយដល់ភ្លេងគោរពទុំជាតិនេះវិញឲ្យលោកកាច់ធឿនសម្រួលធ្វើម៉េចឲ្យបានដើម្បីឲ្យយើងគោរពនេះគឺខ្ញុំនិយាយការពិតនៅទីក្រុងទីឡាដាជាអញ្ចឹងនេះគ្រាន់តែដើម្បីដោះស្រាយបញ្ហា ហើយយើងគិតថានេះជាទំជាតិរបស់យើងទំជាតិរបស់យើងយើងសូមមេត្តាពុទ្ធសាសនាវិញតែខ្ញុំនិយាយបើសិនជាយើងនិយាយថាទំជាតិគឺជាប្រទេសមួយជាសាសន៍មួយដែលឡើយប្រុសមានប្រទេសផ្លេជាតិទំជាតិក៏ប៉ុន្តែអ្វីដែលយើងក៏សកលនេះគឺជាសញ្ញាមួយថាជារបស់សហព័ន្ធខ្មែរកម្ពុជាក្រោមអញ្ចឹងសហព័ន្ធខ្មែរកម្ពុជាក្រោមមិនមែនរដ្ឋាភិបាលទេ ជាអង្គការសង្គមស៊ីវិលមួយជាងនេះគ្រាន់តែជាសញ្ញាមួយសម្រាប់សម្គាល់ថានេះជាខ្មែរក្រោមទេជាខ្សាច់ខ្មែរដូចគ្នាបើយើងនិយាយនៅក្រមឆាតព្រះមហាក្សត្រខ្មែរដូចគ្នាគ្រាន់តែដូចជាអង្គការសពខ្មែរយ៉ាងខ្លះទៅដូចជាសហគមន៍ដាក់រូបមិនមែនរូបចិត្តទេរូបប្រាងប្រាងប្រាសាទនេះកសាងនៅ ក្នុងខែប្រាសាទព្រះក្នុងសម័យព្រះអង្គស៊ីសុវត្ថិដូច្នាំ1617ដល់7ធ្វើជាប្រាំងភូមិអញ្ចឹងខ្ញុំក៏យកប្រាំងនេះមកជានិមិត្តរូបដើម្បីធ្វើជាគុកអាណាតាខ្លះហើយចិត្តនេះមិនមែនទេអញ្ចឹងរឿងទុំរៀបការបើយើងគេថាឲ្យទុំទុំជាតិទុំសាសនាប៉ុន្តែតាពុទ្ធជាសញ្ញាសម្គាល់របស់សហព័ន្ធក្រោមថានេះជាខ្មែរក្រោមអីឲ្យពុកលោកអន្តរជាតិអង្គការអន្តរជាតិ ប៉ុណ្ណឹងឯងហើយខ្ញុំត្រូវសុំជម្រាបចឹងហើយបើយើងគិតថាច្បាប់សម្រាប់លើកទងជាតិទងឯប្រទេសមួយទៀតអានេះវាមានបញ្ហាដល់ប្រទេសមួយទៀតហើយអានេះគឺសុំជម្រាបចឹងហើយប្រាប់ថាក្នុងឋានៈជាក្នុងលក្ខណៈជាអង្គការសង្គមស៊ីវិលហ្នឹងគឺយើងអាចធ្វើសញ្ញាផ្សេងៗបានវាអត់ទេនឹងសញ្ញាសម្គាល់ហ្នឹងហើយអញ្ចឹងខ្ញុំមកពីខ្សែបោះ ແລະມາປີໄປក្រោយມາໃສ່ປາສຸນລະສົງຕົວຂອງກັນຍາມີວາລີໄດ້ກັດຖມມີຕາມຕົດນັ້ນເຮົາກິດຄາຈະເຈີນແດ່ທີ່ສູ່ຈະລາວນະເລື່ອງນັ້ນອາມັດຕົງຈິດຕົງອີ່ຂ້ອຍນັ້ນໄປປັດຕະກຳນັ້ນດັ່ງໃດຄວຍໆດັ່ງໃດຄືຖືບໍາລາຢູ່ໃນພົງຮຽນເລື່ອງຕົງໄປក្រោយຍົ້ມຖ້າຍຽມແລ້ວບ້ອງບັນນັ້ນກໍບໍ່ເລື່ອງໃຫ້ປານກຳຊີក្រោយມາໄວ້ມັນຈະມາຮຽນສະຫຼັບກໍຍົ້ມເ
khmuoy khmuoy ot dang e te yeung thoe patakam kreik kreik ban ke tha o mơ thai sthan nung thoe ban na nung snak ba yuon na ta ha hai ba yuon sneha chiet te chiet chiet khmae a yei dei teah na hai me ko ot na chiet yuon kit rut tik dei khmae krao ma ka yeung chang hai na khla ke tha nung ot chat ke dang tha dei teah re tae khoe avai dai លោក ថៃ សេដ្ឋា បាន ថ្លែង នោះ វា ជា ការ បំភ័ន្ត និង បំភ្លៃ ទាំង ស្រុង ព្រោះ ការ បង្កើត ទង់ ជាតិ កម្ពុជា ក្រោម និង ការ ប្រណាំង ទូក អន្តរ ជាតិ នៅ ទី ក្រុង ភីឡាដេលហ្វីយ៉ា មិន មែន នៅ ក្នុង ឆ្នាំ 2002 ដូច អ្វី ដែល លោក ថៃ សេដ្ឋា បាន ថ្លែង នោះ ទេ តាម ពិត សហព័ន្ធ ខ្មែរ កម្ពុជា ក្រោម បាន ចូល ប្រណាំង ទូក ង អន្តរ ជាតិ នៅ ទី ក្រុង ភីឡាដេលហ្វីយ៉ា រយៈ ពេល 5 ថ្ងៃ គឺ ចាប់ ពី ថ្ងៃ ទី 1 ដល់ ថ្ងៃ ទី 5 ខែ សីហា ឆ្នាំ 2001 បន្ទាប់ ពី សហព័ន្ធ ខ្មែរ កម្ពុជា ក្រោម បាន ចូល ជា សមាជិក ពេញ អង្គ នៃ អង្គការ UNPO 15 ថ្ងៃ គឺ នៅ ថ្ងៃ ទី 15 ខែ កក្កដា ឆ្នាំ 2001 ពេល អង្គការ UNPO ទទួល សហព័ន្ធ ខ្មែរ កម្ពុជា ក្រោម ជា សមាជិក របស់ ខ្លួន នោះ ទង់ ជាតិ កម្ពុជា ក្រោម ក៏ បាន អង្គការ នេះ ទទួល ស្គាល់ ជា ផ្លូវ ការ ផង ដែរ ហើយ គេ បាន យក ទង់ ជាតិ កម្ពុជា ក្រោម ទៅ ដាក់ តាំង នៅ ក្នុង ការិយាល័យ អង្គការ UNPO នៅ ទីក្រុង La Hague ប្រទេស ហូឡង់
chia môi nâng tông chiệt rõ bác xa mạch chật đợt tay tiệt tông chiệt Campuchia Krom, bàn sạp hiệu Campuchia Krom, dốc một bá chi phá lời cá chắp tăng vì chân năng 1981 mà lẻ. Hỏi cỏi mốc nơi khăn nông mùa hà xa nịp bát xa có lực tì prám rõ bác khmai Campuchia Krom. Đại bàn bà bật tới khănông ca bắt đầu cho mùa bì dạp hìa Campuchia Krom, tại chìa xã hạ bọn khả mại Campuchia Krom nút. Mùa hà xanh địa bạc đà miên bà tiệp phù khả mại Krom một bì chung vinh bì phụ bà lộp. Bàn ảnh ưu mắt chụp lời cá, ca dọc tùng thiêu lương cửa hòm một thua chì nì mật tử rút chiệt khả mại nơi đàn đầy Campuchia Krom rồi hốt một đó sắp tháng ngày. Trong buôn mặt tệ đài lục thạch sẽ thác ban thay anh thác tùng chiệt Campuchia Krom cứ chiệt tùng cháy, mân mên chiệt tùng chiệt nút, dân khá nhóm sổ mình chạy thác mua là hết đại dương chật tục tùng khiếu lương cửa hóm tha chiệt tùng chiệt Campuchia Krom nút. Đào giả hạ bọn khả mại Campuchia Krom xâm án lơ hạt phò buồn giáng. Cứ tì mũi miên ca ảnh ưu mắt đào đầm náng khả mại Krom chung vinh bị phục lục nơi khả nông mà hát xa nị bát xa có rồi bắt khả mại Campuchia Krom. Tỷ bí, miên ca tổ tù xa bì ông ca bởi chế chết nâng bởi chế chôn khả miên đầm náng hai cách chia phía xa ông lê thái UNPO. Bàn tổ tù xa thái tôn chết Campuchia Krom chia nịp mất tử rút nơi chết khả máy nơi đàn đáy Campuchia Krom. Tỷ bấy, miên ca quam trô bì ả tay tạp bàm hạc sạch khả máy bà bà rôm rô tàn ạ cao nở rô đòm xây hàn nút. Đài bà ông bàn miên bà bàn túi chia mùi nâng lột sơn tuấn chia ả tay tạp ប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រោមនិងលោកប្រាក់សេរីវុឌ្ឍជាប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រោមបច្ចុប្បន្ននៅព្រះបរមរាជវាំងនាទីក្រុងភ្នំពេញកាលពីឆ្នាំ2004ពេលដែលប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រោមចូលគាល់ព្រះអង្គដើម្បីធ្វើសេចក្តីរាយការណ៍អំពីសកម្មភាពរបស់សហព័ន្ធខ្មែរកម្ពុជាក្រោម ចំណុចនេះលោកប្រាក់សេរីវុឌ្ឍជាប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានសពព្រះរាជហឫទ័យចំពោះគោលការណ៍របស់ សហព័ន្ធខ្មែរកម្ពុជាក្រោមក្នុងការទៀមទាសិទ្ធិសម្រាប់វាសនាខ្លួនដល់ខ្លួនឯងនិងការបង្កើតចិញ្ចៀតទងជាតិដាច់ដោយឡែកសម្រាប់ប្រជាជាតិខ្មែរក្រោមថាវាខ្ញុំចង់ឆ្នាំ2000ខែដល់ពីមុនគ្រីស្មាស់មុនគ្រីស្មាស់ពីកាន់តែជាមួយអាទិត្យនោះខ្ញុំបានស្គាល់ប្រទេសរបស់ខ្ញុំទូលហើយជាប្រធានប្រតិបត្តិរបស់សហព័ន្ធខ្មែរកម្ពុជាហើយទូលហើយចេញពីក្នុងឡងនេះរដ្ឋកាលីហ្វ័រនីនៃសហរដ្ឋអាមេរិ
អញ្ជើញផ្ទាល់ពីប្រកាសអាណាចង់ចាក់ព្រះមហាប្រជាស័ក្តិសម្បត្តិនរោត្តមសីហនុលោកបានអញ្ជើញពួកយើងខ្ញុំជាផ្លូវការតំណាងឲ្យសហព័ន្ធខ្មែរកម្ពុជាក្រោមពេត្រូស្រុកខ្មែរមានពីរអ្នកទៀតដែលតំណាងឲ្យសហព័ន្ធដែរគឺលោកទីថេននិងប្រពន្ធគាត់ដែលមកពីហ៊ីតនីអូទូរីសមកឯមានតែមុខរបរជាអាយុនៃចក្រៅដីអន្តរជាតិនោះនៃបីរបាយណាស្រុកខ្មែរបានចូលរួមទាំងអស់បួនណាបានចូលទៅក្នុងព្រះបរមរាជវាំងបានថ្វាយបង្គំកិច្ចការជាអង្គចាស់របស់ទូរំជានោះណាសម្រាប់ម៉ែមូលីនីសៀននោះនៅបានទទួលជាផ្លូវការមានទូរទស្សន៍អ្នកកសិកម្មពេញហើយពួកយើងខ្ញុំទទួលអ្នកបានចូលជាឯកការយ៉ាងខ្វះខ្វាយពេលវេលាដែលត្រូវការតែអញ្ញាតជួបអាចជាក្នុងអាចជា10នាទីប៉ុណ្ណោះមកទៅតែលោកសប្បាយចិត្តទីសម្រាប់ជានោះចូលឲ្យជួបដល់1ម៉ោងជាបាននិយាយទៅគេរត់ទៅម៉ោងនេះគេចាំវិញតែថាលោកជួបចង់ស្ដាប់ទេណាគឺរឿងបញ្ហាកម្មជាក្រោមនេះពួកយើងខ្ញុំបានធ្វើស្រីរីការក្រុមទាំងពីទំជាតិខ្មែរក្រោមនេះមាន3ពណ៌ដែលខ្ញុំបានរៀបរាប់ពីមុនមកណាអាចបានយកទំជាតិស្រុកខ្មែរដែលបាទប្រជាជនកូវតទទួល3ហើយសកម្មភាពជាងធ្វើនៅច្បាប់អន្តរជាតិលោកសប្បាយចិត្តណាតែលោកបានបង្កាក់មេដៃមេហោជាមួយឲ្យលោកសន្តូនមួយឲ្យលោកទីថេមួយឲ្យប្រពន្ធលោកទីថេមួយហើយពេលដែលលោកពាក់មេដៃអស់មកលើអាវខ្ញុំណាលោកបាននិយាយទាំងក្នុងខ្លួនក្នុងចិត្តយើងអូដាក៏លោកតាថាទឹកដីកម្ពុជាក្រោមជាទឹកដីរបស់ខ្មែរតារាដល់លោកមានប្រជាជនរស់ទឹកដីកម្ពុជាក្រោមនៅតែទឹកដីរបស់ខ្មែរអញ្ចឹងលោកចង់និយាយថាប្រកាសថ្ងៃអង្គចាស់តែមកពីចាត់របស់ក្រុមស៊ីណូលោកបានមានផងការចំពោះមុខខ្ញុំនេះផ្ទាល់គឺកាមេរ៉ាខ្ញុំលោកថាអើមិនដែលបានប្រកលដីនឹងឲ្យទៅយូរទេតែតែនៅតែទឹកថាដីជាដីរបស់ខ្មែរក៏ដែរក៏រាប់ថាអើនោះប៉ុន្តែក៏រកតែអត់ហូចហូចហើយលោកប្រាំទៀតថាសូមឲ្យពួកយើងខ្ញុំនេះក៏ថាសូមឲ្យកូនកូនផងចូលឲ្យបន្តសកម្មភាពនេះតែជំនាន់នេះគាត់ឬសកម្មភាពអាចឲ្យនយោបាយការទូតរបស់ជាតិលោកសុវត្ថិណាយ៉ាងហើយលោកបានប្រកលលុយកាន់នោះជា3000ដុល្លារប្រកលឲ្យពួកយើងខ្ញុំឲ្យកូនទៀតឲ្យសម្រាប់ខ្មែរទៅយកលុយ3000ដុល្លារទៀតពីលោកសម្រាប់ជាវាងគុំតំបន់ឲ្យយកមកបើលោកចំណាយគុំតំបន់លោកចេញទៅថតទៅលោក
នៅក្នុងក្រុមកម្មវិធីដែលទៅបកគោឲ្យគឺបានលោកសុវ័យចឹងយកបាទទៅដូច្នេះសកម្មភាពនៃសហព័ន្ធធ្វើនោះគឺថាត្រឹមត្រូវឥតខ្ចោះតាមផ្លូវច្បាប់អន្តរជាតិហើយយើងអត់ធ្វើឲ្យប៉ះពាល់អ្វីទៅដល់បញ្ហានយោបាយសន្តិសុខរបស់វិញ្ញាចក្រកម្ពុជាដែលមានទំនាក់ទំនងមួយទីវៀតណាមខ្ញុំអត់មានឲ្យប៉ះពាល់ទេព្រោះយើងធ្វើខ្ញុំមានជាជនជាតិខ្មែរក្រៅប្រទេសបរទេសយើងមានទីពេញលេខហើយការចាក់រត់អាមេរិកទីនៅប្រទេសកាណាដានៅប្រាំងនេះយើងអត់មានទៅយកភឿទៅទឹកផ្ទះខ្មែរទឹកខ្មែរតែមួយកម្ពុជាក៏ខ្មែរខ្មែរក្រៅកម្ពុជាក្រៅខ្មែរយើងក៏មិនអោយចំណេញដល់ខ្មែរក៏មិនខាតដល់ខ្មែរហើយសម្ដេចរដ្ឋមន្ត្រីលោកទុកសុវត្ថិចិត្តណាស់ជារឿងធំធំដែលខ្ញុំចង់ជម្រាបថាសូមបីថាស្ដេចថៃដីមួយចំនួនពេលដែលពួកយើងខ្ញុំនិយាយប្រាប់ពីរឿងទង្គិចបីពណ៌លោកអត់មានប្រឆាំងអត់មានស្អីលោកសុវត្ថិចិត្តលោកថាត្រូវត្រឹមត្រូវព្រោះអត់ប៉ះពាល់ដល់ពលរដ្ឋទៀតទៅនៃព្រះព្រះចក្រកម្ពុជាអត់ប៉ះពាល់យោបាយដែលមានទំនាក់ទំនងមួយវិជ្ជាក្រមយើងត្រូវសុភិតរាជាជុំបត់ពួកខាងទៅគាំទ្រទៅនោះទោះណាហើយគាត់ចាំថាមានការសោកស្ដាយទេដែលថាប្រហែលសត្វខ្មែរមួយចំនួនដែលគេស្រឡាញ់ពេញមកប្រទេសរហូតដល់ក្នុងប្រជារាស្ត្រខ្មែរទាំងយុវជនយុវនារីចូលដល់មកថ្ងៃនេះយកគូស្ពល់ខ្លួនឯងទៅជាតិខ្មែរកម្ពុជាក្រមធ្វើបាតកម្មនៅមកទូទៅរបិចទឹកនេះតែជាមានខ្មែរក្រមយ៉ាងខ្លះទៅជាឈួតនឹងវិញឲ្យទៅប្រឆាំងមិនឲ្យចង់យកទៅជាតិនោះទៅយកទៅជាតិខ្មែរណាហើយតែខ្ញុំចង់និយាយថាកិច្ចការនឹងខ្លួនឯងត្រូវធ្វើនៅស្រុកខ្មែរសូមមិនឲ្យគណៈបកសង្គមជាតិពិសារឬរដ្ឋាភិបាលរឿងទុនជាតិយួនមិនឲ្យខុសច្បាប់បោះឆ្នោតខុសអរិយធម៌ជាតិសកតៃមិននៅពេញទឹកពេញដីមិនគិតរឿងហ្នឹងអារឿងគេមិនឲ្យតែមានបានទៅទៅមកបែងជើងអាខ្មែរក្រោមនេះឯងនៅបរទេសទីកំពុងធ្វើបានជោគជ័យជាង20ឆ្នាំហើយអាហ្នឹងជារឿងដែលខ្ញុំចង់និយាយថាពួកយើងប្រជួយគុំវាស្រឡាញ់រឿងលុយកាក់មុខមាត់នេសការៈហ្នឹងយកតែឈ្មោះខ្មែរប្រមូលលុយពីខ្មែរពីក្នុងវាំងមកទៅដឹកគោដឹកកបៃស៊ីនៅប្រទេសទៅត្រីងីបោណៃលីងតាគីឡូប្រពន្ធចុងពុនណាឈ្មោះពុនទឹកនេះដែរថារឿងជាមួយទៅមួយមិនប្រទេសតើតែប្រៃខ្មែរគ្នាឯងទី4មានការទទួលយកនិងមោទនភាពចំពោះទង់ជាតិរបស់ខ្លួនពីសំណាក់ប្រជាជាតិខ្មែរក្រោមនៅជុំវិញពិភពលោកទាំងនៅក្រៅប្រទេសនិងនៅដែនដីកម្ពុជាក្រោមទី5រដ្ឋាភិបាលបកគមនីយួនសប្តាហ៍ថ្ងៃបានទទួលស្គាល់ថាទង់ជាតិកម្ពុជាក្រោមគឺជាទង់ជាតិរបស់ខ្មែរក្រោមដោយតំណាងយួនបានឆ្លើយតបនឹងសហព័ន្ធខ្មែរកម្ពុជាក្រោមនៅក្នុងអង្គការសហប្រជាជាតិពេលដែលសហព័ន្ធខ្មែរកម្ពុជាក្រោមដាក់ពាក្យសុំចូលជាសមាជិកអ្នកផ្ដល់យោបល់របស់ក្រុមប្រឹក្សាសេដ្ឋកិច្ចនិងសង្គមគិច្ចរបស់អង្គការសហប្រជាជាតិ ECOSOC ថាសហព័ន្ធខ្មែរកម្ពុជាក្រោមជាចលនាបំបែករដ្ឋនៅក្នុងប្រទេសវៀតណាមព្រោះសហព័ន្ធខ្មែរកម្ពុជាក្រោមមានទង់ជាតិរបស់ខ្លួនសប្តាហ៍ថ្ងៃទូបីសហព័ន្ធខ្មែរកម្ពុជាក្រោមកំពុងតែធ្វើការតស៊ូនៅក្រៅប្រទេសនិងជនជាតិដើមខ្មែរក្រោមនៅកម្ពុជាក្រោមកំពុងតែស្ថិតនៅក្រោមនឹមអាណានិគមយួនយ៉ាងណាក៏ដោយតែពលរដ្ឋខ្មែរក្រោមគ្រប់រូបនៅតែមានមោទនភាពចំពោះទង់ជាតិរបស់ខ្លួនព្រោះទង់ជាតិកម្ពុជាក្រោមនេះហើយជានិមិត្តរូបតំណាងខ្មែរក្រោមបានធ្វើឲ្យពិភពលោកស្គាល់ខ្មែរក្រោមជានរណានិងដែនដីកម្ពុជាក្រោមនៅកន្លែងណាម្យ៉ាងទៀតព្រះសង្ឃនិងយុវជនខ្មែរក្រោមនៅកម្ពុជាក្រោមសប្តាហ៍ថ្ងៃទោះបីនៅក្រោមនឹមអាណានិគមយួនយ៉ាងណាក៏ដោយក៏ហ៊ានលើកទង់ជាតិកម្ពុជាក្រោមឡើងតាមគ្រប់រូបភាពមិនតក់ស្លុតនឹងការគម្រាមកំហែងពីយួនឡើយដោយសារអ្នកទាំងនោះមានមោទនភាពចំពោះទង់ជាតិរបស់ខ្លួនគ្រប់ជាតិសាសន៍ទាំងអស់នៅលើពិភពលោកនេះតែងតែមានទង់ជាតិរបស់ខ្លួនប្រជាជាតិខ្លះបានបង្កើតទង់ជាតិរបស់ខ្លួនមុនពេលប្រទេសរបស់ខ្លួនបានទទួលឯករាជ្យនិងប្រជាជាតិខ្លះទៀតបង្កើតទង់ជាតិក្រោយបានឯករាជ្យដូចជាប្រទេសអ៊ីស្រាអែលទង់ជាតិរបស់គេបានរចនានិងបង្កើតឡើងនៅក្នុងឆ្នាំ1891រហូតដល់ថ្ងៃទី28ខែតុលាឆ្នាំ1948ទើបរដ្ឋាភិបាលរបស់គេបានអនុម័តជាផ្លូវការក្រោយពីការប្រកាសឯករាជ្យបាន6ខែមានន័យថាពលរដ្ឋអ៊ីស្រាអែលទម្រាំតែបានប្រើទង់ជាតិជាផ្លូវការនៅក្នុងប្រទេសរបស់ខ្លួនពួកគេបានបង្កើតទង់ជាតិធ្វើជានិមិត្តរូបនៃការតស៊ូរបស់ខ្លួនអស់រយៈពេល57ឆ្នាំយោងតាមសហព័ន្ធខ្មែរកម្ពុជាក្រោមបានបញ្ជាក់អំពីអត្ថន័យរបស់ទង់ជាតិកម្ពុជាក្រោមយ៉ាងនេះថាទង់ជាតិកម្ពុជាក្រោមមាន3ឆ្នោតដែលមានទំហំស្មើគ្នានិងមានពណ៌ផ្សេងគ្នាហើយមានខ្នាតទទឹង 2/3 បណ្ដោយ3/3ឆ្នោតពណ៌ខៀវនៅខាងលើជានិមិត្តរូបនៃសិទ្ធិសេរីភាពនិងប្រជាធិបតេយ្យដែលជាសិទ្ធិខ្ពស់ជាងគេបំផុតឆ្នោតពណ៌លឿងនៅចំកណ្ដាលជានិមិត្តរូបនៃជាតិសាសន៍របស់ខ្មែរក្រោមដែលស្រឡាញ់សន្តិភាពនិងយុត្តិធម៌ពណ៌ក្រហមនៅខាងក្រោមជានិមិត្តរូប
Nay vì đẹp hiếp, ông ạt khá hán rồi bỏ vì đẹp chôn khả mạch rõm, đã hiện bộ chia chí vứt khốn, đảm bấy chết rùa. Sa hạ bọn khả mạch Campuchia rõm chia chá là nà to sư rồi bỏ khả mạch rõm nơi chung bình bị phụp lớp, đã miên mù lợi thán kháy bởi tích, thuộc cả to sư đòi dân tệ vị thí nâng ạ hẳn xá, đảm bấy xoay rộng sật xâm rách Việt Nam khốn đại khốn ánh, chôn bộ rọt khả mạch rõm chia chôn chết đàm nơi đàn đấy Campuchia rõm sọp thằng ngày. សហសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំរដ្ឋវ៉ាស៊ីនតោនសហរដ្ឋអាមេរិកនិងប្រារព្ធខួបដល់6ឆ្នាំដើម្បីរំលឹកដល់ថ្ងៃដែលសហព័ន្ធខ្មែរកម្ពុជាក្រោមចូលជាសមាជិកអង្គការប្រជាជាតិនិងប្រជាជនគ្មានតំណែងហៅកាត់ជាភាសាអង់គ្លេសថា UNPO កាលពីថ្ងៃទី15ខែកក្កដាឆ្នាំ2001ពិធីនេះប្រារព្ធនៅថ្ងៃទី8ខែកក្កដាខាងមុខនេះនាងសឿនចិនដាអានលិខិតអញ្ជើញនៃពិធីនេះដូចតទៅ សិកដីអញ្ជើញសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមរដ្ឋវ៉ាស៊ីនតោនមានកិត្តិយសសូមអញ្ជើញលោកលោកស្រីនិងប្រិយមិត្តទាំងអស់មកចូលរួមរៀបរៃសមាសជាមួយយើងខ្ញុំធ្វើឡើងដើម្បីរំលឹកដល់ខួបទី16នៃថ្ងៃសហព័ន្ធខ្មែរកម្ពុជាក្រោមពិភពលោកបានចូលជាសមាជិកនៃអង្គការ UNPO កម្មវិធីនេះនឹងប្រារព្ធធ្វើនៅថ្ងៃទី8ខែកក្កដាឆ្នាំ2017ហើយយើងនឹងមានថ្នាក់ដឹកនាំពិសេសនៃសហព័ន្ធ Imperial Dragon Restaurant Tacoma WA 98406 565 5478 ការបរិច្ឆេទថ្ងៃសៅរ៍ទី8ខែកក្កដាឆ្នាំ2017 6ល្ងាចដល់12យប់យើងខ្ញុំមានវងដូរតន្ត្រីច្រៀងរាំកំសាន្តរហូតដល់ចប់កម្មវិធីវិភាគបុណ្យ $60ក្នុងម្នាក់បើមានសំណួរសូមតាក់ទងលេខ 24ខែមិថុនាកន្លងទៅនេះអង្គការសមាគមខ្មែរកម្ពុជាក្រោមនៅប្រទេសកម្ពុជាបានប្រារព្ធពិធីរំលឹកខួប63ឆ្នាំថ្ងៃទឹកដីកម្ពុជាក្រោមនៅក្រោមនឹមអាណានិគមយួនពិធីរំលឹកខួបនេះត្រូវបានរៀបចំឡើងនៅក្នុងបរិវេណវត្តពោធិយារាមហៅវត្តចាស់នាត្រៃម្ខាងទល់មុខព្រះបរមរាជវាំង ស្ថិតនៅសង្កាត់ជ្រោយចង្វាខណ្ឌឫស្សីកែវដែលប្រជាពលរដ្ឋប្រមាណជាង1000នាក់បានចូលរួមក្រៅពីមានការចូលរួមរបស់ប្រជាពលរដ្ឋនិងព្រះសង្ឃក៏មានវត្តមានរបស់បុគ្គលមួយចំនួនផ្សេងទៀតរួមជាមួយនឹងវត្តមានសម្ដេចស៊ីសុវត្ថិពងនារីមុនីពងតំណាងព្រះមហាក្សត្រកម្ពុជាព្រះបាទនរោត្តមសីហមុនីជាអធិបតី និងគណៈបកនយោបាយមួយចំនួនក៏បានចូលរួមផងដែរក្រៅតែពិធីរាប់បាតព្រះសង្ឃចំនួន 1949 អង្គនៅក្នុងពិធីរំលឹកខួប68ឆ្នាំនោះវាគ្មិននិងមន្ត្រីគណៈបកប្រឆាំងជាច្រើនរូបបានឡើងថ្លែងសន្ទរកថានិងសារតេតិននឹងពិធីខួប 68 ឆ្នាំនៃទិវាកម្ពុជាក្រោមនៅក្រោមនឹមអាណានិគមយួននោះក្រៅពីនេះ គេក៏សង្កេតឃើញក្រុមយុវជនខ្មែរដែលបានចូលរួមក្នុងកម្មវិធីនេះស្លៀកពាក់ប្រពៃណីខ្មែរនិងពាក់ក្រមាពានាពណ៌ខៀវលឿងក្រហមជាពណ៌របស់ទង់ជាតិកម្ពុជាក្រោមនិងបាននាំគ្នាប្រគំតន្ត្រីនិងច្រៀងបទចម្រៀងជាតិនិយមខ្មែរក្រោមជាច្រើនបទដើម្បីរំលឹកឡើងវិញនៅប្រវត្តិសាស្ត្រជាតិខ្មែរនិងទុកសោករបស់ពលរដ្ឋខ្មែរក្រោមដែលត្រូវយួនធ្វើទុកបុកម្នេញចាស់តាការស្លៀកពាក់ ដោយការតុបតែងខ្លួនដូចជាសម្ពុតមាន3ពណ៌សក់មានក្រងផ្កានិងមានកន្សែងពានានិងច្រៀងបទចម្រៀងយីកែផងនោះមានអត្ថន័យយ៉ាងណាព្រមទាំងមានការយល់ឃើញរបស់ពួកគាត់ដោយមិនដេកខ្លះចំពោះប្រជាជាតិខ្មែរក្រោមដែលរស់នៅក្រោមនឹមអាណានិគមយួនអរយៈពេល 68ឆ្នាំរួចមកហើយនោះចាស់លោកសឿនចែងជឿននៃវិទ្យុសំឡេងកម្ពុជាក្រោមបានសាកសួរជុំវិញការចាប់អារម្មណ៍របស់ពួកគេដូចតទៅ លីចាន់បតីអីចាប់អារម្មណ៍យ៉ាងម៉េចដែរចំពោះការចូលរួមទិវាខួប68ឆ្នាំនៃការបាត់បង់ទឹកដីកម្ពុជាក្រោមនេះបាទចា៎នេះខ្ញុំចូលរួមនៅថ្ងៃនេះផងដែរដោយសារតែនេះខ្ញុំចង់ដាស់កូនខ្មែរទាំងអស់គ្នាឲ្យគាត់ដឹងថានេះគឺជាថ្ងៃខួបទី68នៃការបាត់បង់ទឹកដីកម្ពុជាក្រោមប៉ុន្តែនេះខ្ញុំចូលរួមនេះដោយសារតែ យើងដឹងហើយថាដរាបណានមិនតាន់ផុតមួយរយឆ្នាំចាគឺយើងនៅតែសង្ឃឹមថានឹងទឹកដីកម្ពុជាក្រោមនឹងមកទឹកដីខ្មែរយើងតែមួយបានដូចដើមវិញចាអញ្ចឹងមានសារអីដែលដើម្បីឲ្យប្រជារដ្ឋខ្មែរក្រោមនៅកម្ពុជាក្រោមមានសង្ឃឹមបាទ
ចានាងខ្ញុំក៏សូមផ្ញើសារក៏ដូចជាទឹកចិត្តរបស់នាងខ្ញុំដែរជាខ្មែរកណ្ដាលដែលជាយុវជនខ្មែរកណ្ដាលនាងខ្ញុំសូមផ្ញើទៅដល់បងប្អូនកម្ពុជាក្រោមថាដរាបណាពួកខ្ញុំដែលជាយុវជនចាគឺនឹងនាំគ្នាលើកទឹកចិត្តបងប្អូនទាំងអស់គ្នាគឺត្រូវតែមានក្តីសង្ឃឹមពួកយើងមិនដែរភ្លេចបងប្អូនកម្ពុជាក្រោមម្ដងណាទេពួកយើងនៅតែមានសង្ឈឹមនិងទៀមទាយកទឹកដីកម្ពុជាក្រោមមកវិញតរតែបានចាអរគុណច្រើនកញ្ញាបាទចោលកញ្ញាខ្ញុំឈ្មោះប៉ៃលីចាប់អារម្មណ៍យ៉ាងមិនដែរចាំទៅចូលរួមទិវាកាន់ទុក្ខ60មីឆ្នាំនៃទិវាបាត់បង់ទឹកដីកម្ពុជាក្រោមនេះបាទងៃនេះខ្ញុំមានអារម្មណ៍សោក
bắt bóng rịa bê học sắp bầm bấy chân mày. Nhưng chẳng khuyên tha miền phía tách bóng phô mà chìa bà rọt dương gọt bàn chô rùm. Nhưng sọc sắp đài nâng á. Ở vậy đây nhóm chẳng ai bóng phô nâng ấy chẳng ai bóng phô chô rùm ở bàn chả ấn. Ai rùm lực khuôp lực tì học sắp bầm bấy. Để các bắt bóng tất đầy khả mai càng phô chìa cà rộng. អរគុណច្រើនកញ្ញាបាទជំរាបសួរកញ្ញាបាទអឺខែហើយមើលថ្ងៃនេះស្លៀកពាក់ស្រស់ស្អាតហើយមកចូលរួមទិវាកាន់ទុកខ្មែរកម្មជាក្រុមចាប់អារម្មណ៍យ៉ាងម៉េចដែរចំពោះបងប្អូនខ្មែរកម្មជាក្រុមយើងបាទនិយាយទៅថ្ងៃហ្នឹងគឺខ្ញុំចូលរួមហ្នឹងគឺដោយសារខ្ញុំចង់ឲ្យប្រជាពលរដ្ឋខ្មែរជាពិសេសមិត្តយុវវ័យឬណាគាត់ក្មេងៗច្រើនក្រោយគឺខ្ញុំចង់ឲ្យគាត់ស្គាល់ថាអីទៅហៅថាខ្មែរកម្មជាក្រុម
ក្មេងៗជំនាន់ក្រោយគាត់ឃើញថានេះហើយយើងជាជនជាតិខ្មែរកណ្ដាលយើងនៅមានបងប្អូនជនជាតិខ្មែរក្រំនិងខ្មែរលើទៀតប៉ុន្តែអ្វីដែលសំខាន់ថ្ងៃនេះគឺយើងរំលឹកខួប 68 ខ្មែរក្រោមពូអីជនជាតិខ្មែរក្រោមគាត់ជាខ្មែរដូចយើងអញ្ចឹងហើយគាត់មានសុភមង្គលបុត្រសាស្ត្រ ហើយបើសិនជាឃើញវីដេអូដែលតកតងជាមួយនឹងខ្មែរកម្ពុជាក្រោមនំនេះសែនំនេះមិនថាសែជាតាម បាទសូមអរគុណកញ្ញាបាទខ្ញុំមានឈ្មោះអីដែរបាទចាខ្ញុំសុខបញ្ញាចាបងខ្ញុំមានឈ្មោះតេពីបាទហើយថ្ងៃនេះមកចូលរួមទិវា ចាបងខ្ញុំមកចូលរួមក្នុងកម្មវិធីកាន់ទុក68ឆ្នាំដែលបាត់បង់កម្ពុជាក្រោមគឺដោយសារខ្ញុំមានចិត្តសោកស្ដាយសោកស្ដាយស្រឡាញ់អាណិតបងប្អូនខ្មែរក្រោមព្រោះខ្មែរក្រោមខ្មែរលើខ្មែរកណ្ដាលគឺជាខ្មែរតែមួយហើយពេលដែលបាត់បង់ខ្មែរក្រោមពួកខ្ញុំជាខ្មែរកណ្ដាលក៏មានការឈឺចាប់ដែរអញ្ចឹងខ្ញុំមកនេះគឺដោយទឹកចិត្តមកចូលរួមរំលែកទុកសូមអរគុណច្រើនកញ្ញាបាទ បាទជាចុងក្រោយតើកញ្ញាតំណាងឲ្យក្រុមនឹងមានសារអ្វីឬក៏សេចក្តីនឹករលឹកយ៉ាងម៉េចនឹងការផ្ដល់សង្ឃឹមយ៉ាងម៉េចទៅបងប្អូនខ្មែរកម្ពុជាក្រោមយើងដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលយន្តមកតលឹងពេលនេះរយៈពេល68ឆ្នាំហើយនោះបាទ ចាជាចុងក្រោយខ្ញុំក៏សូមអរគុណទៅដល់ខាងបងដែលបានមកសម្ភាសក្រុមពួកយើងទាំងអស់គ្នាហើយបន្តមកទៀតឲ្យខ្ញុំមានសារផ្ដាំផ្ញើទៅដល់បងប្អូននៅកម្ពុជាក្រោមចាសូមឲ្យបងប្អូនកុំអស់សង្ឃឹមព្រោះថាទោះបីយ៉ាងណាពួកយើងនៅទីនេះមិនដែលភ្លេចបងប្អូនទេហើយខ្ញុំយល់អំពីទឹកចិត្តដែលបងប្អូនមានអារម្មណ៍ថាកណ្ដោចកណ្ដែងមានអារម្មណ៍ថារស់នៅតែឯងមានអារម្មណ៍ថាគ្មានអ្នកណាសោះមកចំណុចទាំងអស់នេះខ្
bấm phích mà đong na xong bây giờ một vị này tì của nhau mà đại bấm phích vậy
chẳng mến bộ dân không răng bài là bây thà ở áp sự là tập hiệp hoàn dân tụi bây giờ dân ở miền là tập ở dân miền sầm tập hiệp khăng bản na cái đó dân ở miền sực tiêm ti ấy khăng bản na cái đó bàn tay em còn ở trong bản bom ôn ha con tập miền thằng ngày dân vừa chụp nhiều bình rồi thà ở lỡ đi nơi cầu một rồi chăn một lối vậy chẳng dân ở miền ở ca không ca tiêm ti ở tây dân tập lọ màu vàng dân đang chụp trong khi được bom ôn bị muốn màu vàng chẳng sao mà bom ôn không ai để chia cam bom ôn không ai cam chia cầu lục ta lục dây cái đôi chia ông phục mai bom ôn ở tin đâu cha sông cùng ao ao sừng khom hay sông mà chăm tha bụi nhóm sờ lạnh phục mai bom ôn từ ngõ kia ở tin đâu hai mươi tiền nhóm cái sông đâm nhau từ đó bom ôn không ai cha tiền tiếng cướp ti tư ti tiếng o cha sao mà dương nơi tại trong cha mà bị bom ôn khmai cầm chưa biết xét sao mà bom ôn khmai cướp mà chật than tiếng o một chỗ luôn cha rồi cam vị thế đã rụng lắc tại tôn tại nắng tại đây cam vị chia cầm rồi kê kia giờ một bật bàn tay dương tay tay rụng lắc lăng quay làm bay con khmai dương pho làm bay scroll bị bột sa được bóc luôn tụ bay chia kê không bằng một play bột sa khmai dương bàn tay đào bàn tay khmai nó chia khmai tại đây khmai nó tay chia được bóc khmai cho sao mà bom ôn khmai được ngọc nia cha sao anh vô โดยเจ้าโจรมรอดแต่งสกามาเพียบหรือว่าเจียดมันท่าแต่สกามาเพียบหรือว่าขมายคราวนึงก็สกามาเพียบเซนเจียได้สมัยกับบันโจรมบันชราอันพองได้รู้สับไงนี่ยมเคยท่าบองปอนขมายยังจีชราอันเนื้อแต่มีนชันเตะนังมีนตะเจ็ดให้นังโยดังชราอันกวาดโดยเรื่องกรรมเจียคราวจังเกาะมันเอาเปอร์แต่สมัยจะเรื่องก็ตรอกระดอยทำไมนี่กระดอยจังยมมีนอารมณ์ท่าขมายยมมวยจมล้วนทองกวาดมีนกายโยดังชราอันโดยชนิดให้สมัยเนื้อแต่มันโตใจเรื่องผมบอกสักขมายครามแต่ดอลบองปนขมายยังเราเตยเจ็บพังได้จ้ะสมอคุณบ้างบ่าสมอคุณจานกันนะบ่าอคุณจานบ่าปิดไงตีบุ้นไข่มิถุนากันน้องเตยนี้โปรดขมายครามในตู้เตี้ยปีพบลูกบานนอมคเนียรมลักขูบในกาบัดบ้องตึกใดกัมพูชีครามได้แต่บานบารังดับบรรจุขนมตึกใดเวียดนามในขนมอมลองเปดได้บารังได้อาณาเชียบ้านเลยกัมพูชีกับปนท้ายจะตุเตยเกตังแต่เคยเมียนเพียบจำรงจำรักนี่คลั่งแต่ตรงนางปัญหานี้ดอยเพียกีเวียดนามแตงแต่บานหลึกลางท่าตึกใดกัมพูชีกรามจีกรรมเสริฐบอเวียดนามตั้งปียุ่งหมกหายมันแม้นเติบแต่เตยอนานิกุมบารังกัดเจงปีกัมพูชีในชนะมวยปอมประมวลรอยสายสับประมวลตาปิดประกาศเตยกัมพูชีมันบัดบองตึกใดกัมพูชีกรามเตยเวียดนามจับตั้งปีเป็นนามกวัชิวบารังออนระจีดบันจบสายอัตบัตินี้ไฮโลกเซนไททอนในวัชิวสำเร็งกัมพูชีกราวมสมเลือกยอกมอกสายลังเวงได้เมียนคลำสาดามเตียงสร้องโดยต่อเตยประบอดในตึกใดกัมพูชีกราวมได้บารังฮาทาโกสังสินตรบานกตราตุกโนกนองเอกซาประวัติศาสตร์เจริญได้มันกลัวเชียปัญหาจำรงจำระโดยจะไว้ได้บานกัดเหลิงโนเปนิตีประสินบะเพียกกีมาคามาคางมันนอมเกลียบบอกสายเตียงยกตรอแต่เรียงคลุนเตนูตึกใดกัมพูชีกรมตรอบานบารังกัดตัวอวยเวียดนามในชนะมวยปอนประบรอยเซสประบุนคือจะเรื่องมันอายประแกกบานโดยซาแต่เมียนเอกซาจับบับเชี่ยสำอางคือจับบับได้สเพียบารังบ้านอนามัดในทั้งไงติบุนใครมีธนาชนะมวยปอนประบรอยเซสประบุนก็ปั่นแต่เกะก็กลัวแต่ตัวสกอลพองแดดถ่าจับบับชนะมวยปอนประบรอยเซสประบุนนู้มันแมนกัดตึกใดกัมพูชีกรมเจนเป็นตึกใดกัมพูชีประกอบตัวออยเวียดนามลุติปีโปรธาตึกใดกัมพูชีกรมนี้เลนสตัดกรมการกรบกรองระบบกัมพูชีตั้งปีละปล่อยชั่งมันมาแหล่งตามกาปิดกัมพูชีบันจับดำบัดใดกัมพูชีกรมบันติดมาดองบันติดมาดองตั้งเปียมลองสัตว์ติดดับประจำปีคือโนกนองเรียกประบาดใจเจ็ดธาตีปีได้เมียนมาเฮซัยเจียกนเซสไลอันน้ำหายเด็บมันอันหนักอ่อยจนเจียดเวียดนามจนหมกรอเนื้อกระนองแคดเปรย์นกโก้บันเต็งมาดองบันเต็งมาดองเนื้อกระนองเปลือยแดนนกโก้ขมายทลักจ่อต้นกระสอยโดยซาแต่กาเกศสังกัดปีซีมนึงอันนามพองหนึ่งโดยซาจิมโลตีกระนองดันดามบริจบันลังพองเนื้อกระอันนามกับบ้านปงริกาการกับตึกใดกัมพูชีกรมเจียลกันในอาจันไตรโดยแตงคลุนเจียมจ่าสลบเกิดตรมชนามวยปอมประมาณร้อยสามสิบบนปูเกือประมาณเจียสามสิบชั่นมูลเปลือบารังจนหมกดักอนานิกรมโนอันเดจินกัมพูชีบันบัดบังตึกใดกัมพูชีกรมสเตอร์เตแตงสรองเลือกแรงแต่สระแทงได้บัดบังในชนะมวยปอมประมาณร้อยเซสับในชนะมวยปอมประมาณร้อยเซสับพรำโนเปลือได้ประบาดอังดวงแรงกรองเรียกนกขมายตัวบัดบังเอกเรียกสเตอร์เตแตงสรองโดยตัวสัตว์กรมการตรวจตราบังนกซีมในนกอันนามโนกันสถานเพียบโนหายได้ประบาดอังดวงตัวเสียมนักอันน้ำบังคอมอจอกเกย์ปลอมเปลี่ยนกัดแคดแปกเปียยบตัวอ้อยเสียมหนึ่งตัวสกอลอ้อยเวียดนามบรรทออกันกับต
ទឹកដីកម្ពុជាក្រមតទៅទៀតចាប់ពីពេលចុះសន្ធិសញ្ញានោះហើយដែលប្រជាជនខ្មែរនៅកម្ពុជាក្រមបាននាំគ្នារត់មករស់នៅនគរខ្មែរវិញដោយសារតែពួកគេទទួលរងនូវការធ្វើទុកបុកម្នេញកាន់តែខ្លាំងពីប្រជាជននិងអាជ្ញាធរអណ្ណាមឈ្មោះភូមិស្រុកខេត្តទាំងអស់នៅកម្ពុជាក្រមត្រូវបានអាជ្ញាធរអណ្ណាមបដូរទៅជាភាសាវៀតណាមវិញទាំងអស់ដើម្បីឲ្យគេភ្លេចឈ្មោះដើមជាខ្មែរមិនត្រឹមតែប៉ុណ្ណោះទេសូមបីតែដីដីខ្មែរកណ្ដាលក៏ត្រូវប្រឈមមុខនឹងការបាត់បង់ផងដែរនៅពេលនោះហេតុដូច្នេះហើយបានជាប្របាទអង្គដូងស្វាស្វែងរកជំនួយពីអធិរាជណាប៉ូលេអុងទី3របស់បារាំងដើម្បីទប់ទល់នឹងនគរសៀមនិងអណ្ណាមនៅឆ្នាំ1858បារាំងបានបញ្ជូនកងទ័ពទៅវាយលុកទៅលើនគរអណ្ណាមរហូតដណ្ដើមយកទឹកដីកម្ពុជាក្រមមកកាន់កាប់នៅឆ្នាំ1862មុននឹងដាក់អាណាព្យាបាលលើកម្ពុជា1863វៀតណាម1884និងឡាវ1893បង្កើតទៅជាសហភាពឥណ្ឌូចិនគួរបញ្ជាក់ថានៅក្នុងសហភាពឥណ្ឌូចិននេះដែនដីកូសាំងស៊ីនមានលក្ខណៈពិសេសពីប្រទេសកម្ពុជាវៀតណាមនិងឡាវកម្ពុជាវៀតណាមនិងឡាវគឺជាប្រទេសស្ថិតក្រោមការអាណាព្យាបាលបារាំងចំណែកកូសាំងស៊ីនវិញនៅក្រោយពេលដែលបារាំងច្បាំងដណ្ដើមយកបានពីនគរអណ្ណាមនៅឆ្នាំ1862បារាំងមិនបានដាក់បញ្ចូលមកក្នុងទឹកដីកម្ពុជាវិញនោះទេតែបារាំងបានយកដែនដីកូសាំងស៊ីននេះទុកធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនដោយមានលក្ខន្តិកៈជាដែនដីបារាំងនៅឯនាយសមុទ្ររហូតមកទល់នឹងពេលបច្ចុប្បន្ននេះបារាំងក៏បន្តមានដែនដីនៅនាយសមុទ្រយ៉ាងច្រើនដែរដូចជានូវែលកាលេដូនីលនិងប៉ូលីនេស៊ីប្រង់សេជាដើមដែលស្ថិតនៅក្នុងមហាសមុទ្រប៉ាស៊ីហ្វិកក្បែរប្រទេសអូស្ត្រាលីនិងនូវែលសេឡង់ដូច្នេះសរុបសេចក្តីមកវិញបើយោងទៅលើឯកសារប្រវត្តិសាស្ត្រកម្ពុជាក្រោមគឺជាអតីតទឹកដីរបស់នគរខ្មែរមិនមែនជារបស់វៀតណាមតាំងពីដើមមកនោះទេក៏ប៉ុន្តែកម្ពុជាក្រោមនេះក៏មិនមែនទៅនឹងត្រូវបានបាត់បង់ដោយសារបារាំងកាត់ឲ្យវៀតណាមនៅឆ្នាំ1949នេះដែរតាមរយៈច្បាប់ថ្ងៃទី4មិថុនាឆ្នាំ1949បារាំងក្រន្តតែបានប្រកល់ទឹកដីកូសាំងស៊ីនដែលបារាំងច្បាំងដណ្ដើមយកពីវៀតណាមនៅឆ្នាំ1862ឲ្យទៅវៀតណាមវិញតែប៉ុណ្ណោះមិនមែនជាការកាត់យកកម្ពុជាក្រមទៅឲ្យវៀតណាមនោះទេទឹកដីកម្ពុជាក្រមនេះកម្ពុជាបានបាត់បង់ទៅវៀតណាមតាំងពីមុនពេលបារាំងចូលមកដាក់អាណានិគមនៅឥណ្ឌូចិនទៅទៀតក្រន្តតែថាកម្ពុជាក៏មិនបានបោះបង់ការទាមទារយកទឹកដីកម្ពុជាក្រមនេះពីវៀតណាមវិញដែររហូតតរតែមានច្បាប់បារាំងដែលសម្រេចភ្ជាប់ទឹកដីកូសាំងស៊ីនទៅប្រទេសវៀតណាមនៅឆ្នាំ1949ទើបធ្វើឲ្យកម្ពុជាលែងអាចធ្វើការតវ៉ាតាមផ្លូវច្បាប់ទាមទារយកទឹកដីកម្ពុជាក្រមនេះមកវិញពីប្រុសថាយោងតាមគោលការណ៍នៃនីតិអន្តរជាតិព្រំដែនដែលបន្សល់ទុកដោយមហាអំណាចអាណានិគមគឺជាព្រំដែនស្ថាពរដែលមិនអាចសេរើឡើងវិញបានលោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុសម្លេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.vokk.net នាងខ្ញុំផៃសុចិតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា